ង្គមស៊ីវិលបានលើកឡើងថាការប្រើប្រាស់វ៉ាក់សាំងប្រឆាំងវីរុស COVID-19 ដោយចាក់ទៅលើថ្នាក់ដឹកនាំពលរដ្ឋមន្ត្រីរាជការនិងប៉ូលីសទាហានជាដើមនោះត្រូវធ្វើឡើងដោយត្រឹមត្រូវប្រកបដោយសមធម៌និងមិនមានការរើសអើងនាយិកាប្រតិបត្តិនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា CCHR អ្នកស្រីចក់សុភីបានសរសេរលើគណនី Facebook របស់ខ្លួននៅថ្ងៃទី4ខែមីនាថាការផ្តល់វ៉ាក់សាំងប្រឆាំង COVID-19 ជាអាទិភាពគួរធ្វើឡើងចំពោះជនទាំងឡាយណាដែលងាយនឹងរងគ្រោះតួយ៉ាងដូចជាគ្រូពេទ្យនៅជួរមុខក្នុងការជួយសង្គ្រោះជំងឺរាតត្បាតមនុស្សចាស់ឬពលរដ្ឋដែលមានសុខភាពងាយនឹងឆ្លងជំងឺនេះជាដើមលើសពីនេះអ្នកស្រីថាការបែងចែកវ៉ាក់សាំងនេះសម្រាប់ចាក់ទៅលើពលរដ្ឋឬមន្ត្រីរាជការគួរតែត្រូវធ្វើរៀបចំឲ្យមានសមធម៌និងមិនមានការរើសអើងនោះឡើយអ្នកស្រីបញ្ជាក់ថាស្ថានភាពសេដ្ឋកិច្ចកម្ពុជាបច្ចុប្បន្នមិនគួរជាឧបសគ្គក្នុងការទទួលវ៉ាក់សាំងនោះទេដូច្នេះគួរតែមានការធានាថាអាទិភាពមិនត្រូវបានផ្ដល់ដោយសារតែស្ថានភាពឋានៈឬទ្រព្យធននោះឡើយការលើកឡើងរបស់មន្ត្រីសង្គមស៊ីវិលនេះស្របពេលមានការបង្ហាញក្តីបារម្ភចំពោះការបែងចែកវ៉ាក់សាំងប្រឆាំងជំងឺជាសកលទៅកាន់ពលរដ្ឋមន្ត្រីរាជការឬថ្នាក់ដឹកនាំរដ្ឋថាអាចនឹងមិនស្មើភាពគ្នាព្រោះវ៉ាក់សាំងដែលផលិតដោយប្រទេសលោកសេរីនិងទទួលស្គាល់ដោយអង្គការសុខភាពពិភពលោកថ្នាក់ដឹកនាំនិងស្ថាប័នរដ្ឋនាំគ្នាប្រជែងចង់ចាក់រៀងៗខ្លួនដោយឡែកវ៉ាក់សាំងស៊ីណូហ្វាមពីប្រទេសចិនដែលមិនទាន់ទទួលស្គាល់ពីអង្គការសុខភាពពិភពលោកនឹងអាចចាក់ឲ្យពលរដ្ឋឬមន្ត្រីរាជការថ្នាក់ក្រោមៗកាលពីល្ងាចថ្ងៃទី2ខែមីនាឆ្នាំ2021វ៉ាក់សាំងប្រឆាំង COVID-19 ឈ្មោះ AstraZeneca ដែលផលិតដោយសាកលវិទ្យាល័យ Oxford នៅប្រទេសអង់គ្លេសនិងក្រុមហ៊ុន AstraZeneca ព្រមទាំងទទួលបានអាជ្ញាប័ណ្ណផលិតដោយវិទ្យាស្ថានសេរ៉ូមនៃប្រទេសឥណ្ឌាចំនួនជាង300,000ដូសបានមកដល់កម្ពុជាក្រោយវ៉ាក់សាំងនេះមកដល់កម្ពុជាភ្លាមនៅថ្ងៃទី4ខែមីនានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងភរិយាព្រមទាំងមន្ត្រីក្រក្រក្នុងជួររដ្ឋាភិបាលបាននាំគ្នាសម្រុកទៅចាក់ភ្លាមស្របពេលដែលលោកហ៊ុនសែនធ្លាប់ប្រកាសបដិសេធការចាក់វ៉ាក់សាំងចិនស៊ីណូហ្វាមក្រោមលេសថាលោកលើសអាយុកំណត់ថ្លែងក្រោយចាក់វ៉ាក់សាំង AstraZeneca រួចនៅព្រឹកថ្ងៃទី4ខែមីនានេះលោកហ៊ុនសែនបានជំរុញឲ្យក្រសួងសុខាភិបាលរៀបចំចាក់វ៉ាក់សាំងឈ្មោះAstraZeneca ជូនដល់ពលរដ្ឋទូទៅដែលមានអាយុចាប់ពី60ឆ្នាំឡើងទៅជាពិសេសជំហានដំបូងអាទិភាពសំខាន់គឺខេត្តក្រុងគោលដៅមួយចំនួនដូចជារាជធានីភ្នំពេញខេត្តកណ្ដាលនិងខេត្តព្រះសីហនុជាដើមលោកអះអាងថាបើទោះបីជាមានវ៉ាក់សាំងបង្ការជំងឺ COVID-19 ហើយក៏ដោយប៉ុន្តែពលរដ្ឋទាំងអស់ត្រូវរក្សាការប្រុងប្រយ័ត្នជាប់ជានិច្ចដដែលដោយអនុវត្តឲ្យបាននៅវិធានការសុវត្ថិភាពរបស់ក្រសួងសុខាភិបាលនិងមិនត្រូវល្មើសនឹងការណែនាំរបស់រដ្ឋាភិបាលជាដាច់ខាតចំណែកឯស្ថានទូតចិនប្រចាំនៅប្រទេសកម្ពុជាគេបានសរសេរលើទំព័រ Facebook ផ្លូវការរបស់ខ្លួននៅថ្ងៃប្រហ័សនេះថាការឆ្លងនៃជំងឺ COVID-19 គ្មានព្រំដែនទេបន្ថែមពីនេះការរីករាលដាលនៃជំងឺនេះក៏មិនត្រូវប្រកាន់ពូជសាសន៍ដែរហើយការចាក់វ៉ាក់សាំងក៏មិនត្រូវបែងចែកឬរើសអើងប្រទេសណាមួយនោះដែរនៅថ្ងៃនេះដែរស្ថានទូតចិនក៏ឲ្យដឹងថាមានជនជាតិចិនម្នាក់ស្លាប់ក្នុងមណ្ឌលធ្វើចាក់តិល័យសាក់ក្រោយឆ្លងជំងឺ COVID-19 អ្នកខ្លាំមើលនិយាយថាសាររបស់ស្ថានទូតចិនទំនងជាការចំអកឲ្យលោកហ៊ុនសែនថាសម្ដែងធ្វើនាយករដ្ឋមន្ត្រីជិត40ឆ្នាំហើយរឿងប៉ុណ្ណឹងក៏សម្ដែងមិនសមដែរអ្នកវិភាគនយោបាយលោកគឹមសុខអះអាងថាចិននៅតែបន្តបង្ហាញអេរិយាបទត្រជាក់ចំពោះលោកហ៊ុនសែនព្រោះទំនងជាចិនក៏ត្រូវប្រើវិធីត្រជាក់បំផុតដើម្បីបង្កចរន្តអំណាចបណ្ដាញអំណាចរបស់លោកហ៊ុនសែនដែលអាចប្រសើរជាងការប្រើក្បួនក្តៅធ្វើឲ្យលោកហ៊ុនសែនដឹងខ្លួនជាមុនលោកបន្តថាហេតុផលគួរឲ្យពិចារណាគឺចិនកំពុងព្យាយាមទម្លាក់ឥទ្ធិពលរបស់ខ្លួនគ្រប់វិស័យដើម្បីប្រកួតកេរ្តិ៍ឈ្មោះទប់ទល់នឹងអាមេរិកនិងអឺរ៉ុបដូច្នេះពេលដែលលោកហ៊ុនសែនចាក់វ៉ាក់សាំងអង់គ្លេសហើយមិនអើពើវ៉ាក់សាំងចិនគឺជាការជន់ពន្លិចចិនធ្ងន់ធ្ងរនៅចំពោះមុខអាមេរិកអឺរ៉ុបនិងឥណ្ឌាអ្នកវិភាគរូបនេះអះអាងថាបញ្ហានេះគេមិនពិបាកយល់ទេគឺលោកហ៊ុនសែននិងចិនកំពុងមានអារិភាពនឹងគ្នាហើយសារតរបស់ទូតចិនចំពោះលោកហ៊ុនសែនគឺជាការសម្ដែងដោយត្រជាក់ត្បកលោកហ៊ុនសែនដោយលោកហ៊ុនសែនសម្ដែងយ៉ាងត្រជាក់ត្បកចិនថាខ្លួនអាយុច្រើនមិនអាចចាក់វ៉ាក់សាំងចិនបាននោះដូច្នោះដែរ